អេស្ប៉ាញប៉ូទុយហ្គាល់អាល្លឺម៉ង់កំពុងសម្លឹងរកពិន្ទុបន្ថែមយប់នេះដើម្បីធានាកៅអី16ក្រុមចុងក្រោយការប្រកួតប្រជែងដណ្ដើមជើងឯកទ្វីបអឺរ៉ុបយូរ៉ូ2020នឹងបង្ហើយការប្រកួតវគ្គចែកពូលនៅរាត្រីថ្ងៃពុធនេះហើយដោយប្រកួតបង្ហើយនៅក្នុងពូល E និងពូល F ក្នុងនោះម៉ោង 11:00 នៅកម្ពុជាស៊ុយអែតប៉ាប៉ូឡូញស្លូវ៉ាគីប៉ាអេស្ប៉ាញហើយម៉ោង2រំលងអាត្រៀតប៉ូទុយហ្គាល់ប៉ាបារាំងអាល្លឺម៉ង់ប៉ាហុងគ្រីមុននឹងការប្រកួតគូទាំង4ដែលស្ថិតនៅក្នុងពូល E និងពូល F ចូលមកដល់នៅរាត្រីនេះ MS Sports សូម Preview ខ្លីៗជូនដល់ប្រិមិត្តដំបូងនិយាយអំពីគូស្លូវ៉ាគីនិងអេស្ប៉ាញគូនេះនឹងលេងនៅកីឡដ្ឋានកើតទូហានៅទីក្រុងសេវីលប្រទេសអេស្ប៉ាញមានន័យថាលេងនៅទឹកដីអេស្ប៉ាញយប់នេះស្លូវ៉ាគីជាក្រុមមួយដែលគេពុំសូវចាប់អារម្មណ៍ឬឲ្យតម្លៃប្រមាណទេដោយសារតែពួកគេពុំសូវជោគជ័យអ្វីធំដុំនោះទេក៏ប៉ុន្តែជារឿយៗពួកគេបានបង្កើតភាពភ្ញាក់ផ្អើលជាក់ស្ដែងបើយើងត្រឡប់ទៅ World Cup 2010 ស្លូវ៉ាគីស៊ីអ៊ីតាលី 3-2 កាលពីយូរ៉ូ2016ស្លូវ៉ាគីស្មើអង់គ្លេស 0-0 ហើយកាលពី World Cup ហើយកាលពីខែតុលាឆ្នាំ2014ស្លូវ៉ាគីនេះថែមទាំង CS ស្ប៉ាញ 2-1 ទៀតប៉ុន្តែបើចង់យកឈ្នះអេស្ប៉ាញជាថ្មីនៅទីក្រុងសេវីលយប់នេះមិនមែនជារឿងងាយស្រួលទេសម្រាប់ស្លូវ៉ាគីអេស្ប៉ាញកំពុងមានសម្ពាធដោយសារតែមាន12បន្ទុកទេពី2ប្រកួតដំបូងហើយលោក Luis Enrique ដែលជាគ្រូបង្គោលជំនួយជាអេស្ប៉ាញបានសារភាពថាបើសិនបើឲ្យដាក់បន្ទុកក្តីបារម្ភនៅក្នុងខួរក្បាលរបស់លោកពេលនេះពី1ដល់10គឺលោកបារម្ភ7ហើយបើពោលថាកំពុងតែស្ថិតនៅក្នុងលេខរៀងទី3នៅក្នុងពូលហើយมันមានលទ្ធភាពក្នុងការបញ្ចេញយកលេខ3ល្អទៅលេងវគ្គ16ក្រុមចុងក្រោយយូរ៉ូទេប៉ះសិនបើមានតែ2បន្ទុកអញ្ចឹងអេស្ប៉ាញប្រកួតលើកដំបូងស្មើគ្នា0-0ជាមួយស៊ុយអែតហើយប្រកួតលើកទី2ស្មើគ្នា1-1ជាមួយនឹងប៉ូឡូញដល់ស្លូវ៉ាគីវិញប្រកួតលើកដំបូងយកឈ្នះប៉ូឡូញយ៉ាងគួរឲ្យភ្ញាក់អើល2-1ខណៈដែលប៉ូឡូញដែលមានខ្សែប្រយុទ្ធឆ្នើមរបស់លេវ៉ាដូស្គីនោះកាត់កំហុសម្នាក់ការប្រកួតបន្ទាប់របស់ពួកគេស្លូវ៉ាគីបានចាញ់ស៊ុយអែត 0-1 តាមការកត់សម្គាល់អេស្ប៉ាញច្រើនតែធ្វើបានល្អនៅពេលដែលពួកគេមានសម្ពាធខ្លាំងហើយលទ្ធផលត្រឹមស្មើត្រឹមតែមួយបន្ទុកនឹងទំនងជាគ្មាននៅក្នុងចិត្តរបស់អេស្ប៉ាញទេមុនការប្រកួតទល់នឹងស្លូវ៉ាគីចូលមកដល់យប់នេះហើយប៉ះសិនបើបានត្រឹមតែស្មើហើយប៉ូឡូញស្រាប់តែស៊ីស៊ុយអែតអញ្ចឹងរឹតតែពិបាកសម្រាប់អេស្ប៉ាញហើយពួកគេមុខជាចង់យកឈ្នះស្លូវ៉ាគីដូចហើយឡើងទៅវគ្គ16ក្រុមចុងក្រោយរៀបចំម៉ាស៊ីនសាថ្មីដើម្បីប្រកួតប្រជែងក្នុងវគ្គចាញ់ធ្លាក់តាំងពីយូរ៉ូ1996មកអេស្ប៉ាញតែងតែឡើងដល់ជុំដាច់ព្រាត់អញ្ចឹងហើយមានតែម្ដងទេដែលពួកគេឆ្លងមិនផុតពូលគឺក្នុងឆ្នាំ2004ចំណែកស្លូវ៉ាគីវិញបានឡើងផុតពូលទៅវគ្គ Knockout ក្នុងពានខ្នាតធំតែម្ដងគត់ក្នុងប្រវត្តិសាស្ត្ររបស់ពួកគេតាំងតែពីទទួលបានឯករាជ្យមកគឺឡើងដល់វគ្គ16ក្រុមចុងក្រោយយូរ៉ូ2016មើលទៅការប៉ះគ្នា6ដងកន្លងមកតាំងពីឆ្នាំ1996មកអេស្ប៉ាញឈ្នះ4ដងស្លូវ៉ាគីឈ្នះម្ដងហើយស្មើគ្នាម្ដងយើងរាប់ពីឆ្នាំ1996មកមុនកាលនោះវគ្គជម្រុះ World Cup អេស្ប៉ាញឈ្នះ4-1ក្នុងខែវិច្ឆិកាហើយក្នុងខែកញ្ញា1997វគ្គជម្រុះ World Cup ដែរអេស្ប៉ាញឈ្នះ2-1ទៀតខែវិច្ឆិកាឆ្នាំ2005ប៉ាគ្នា2ដងក្នុងវគ្គជម្រុះ World Cup ដែរក្នុងនោះអេស្ប៉ាញឈ្នះ 5-1 ហើយនឹងស្មើគ្នា 1-1 នៅទឹកដីស្លូវ៉ាគីវគ្គជម្រុះពានយូរ៉ូ2016កាលពីទឹកដីស្លូវ៉ាគីស្លូវ៉ាគីឈ្នះ 2-1 ហើយទឹកដីអេស្ប៉ាញឈ្នះ 2-0 យប់នេះប៉ាគ្នាម្ដងទៀតម៉ោង16យប់នៅកម្ពុជានិយាយអំពីស៊ុយអែតនិងប៉ូឡូញការប្រកួតគូនេះនឹងធ្វើនៅកីឡដ្ឋានក្រេសូវស្គីក្នុងទីក្រុងសាំងពីតសបឺកប្រទេសរុស្ស៊ីវត្តមិនសូវល្អទេសម្រាប់ប៉ូឡូញពេលប៉ះស៊ុយអែតស៊ុយអែតឈ្នះទាំង5ដងក្នុងការប៉ះគ្នាទល់នឹងប៉ូឡូញ5ដងចុងក្រោយហើយជាពិសេស4ប្រកួតចុងក្រោយដែលក្រុមទាំងពីរប៉ះគ្នាស៊ុយអែតស៊ីប៉ូឡូញលើសយ៉ាងហោច2គ្រាប់ឡើងប៉ុន្តែយប់នេះប៉ូឡូញគេមានជំនឿចិត្តដែរក្នុងការប្រកួតប្រជែងជាមួយស៊ុយអែតបន្ទាប់ពីស្មើ1-1ជាមួយនឹងក្រុមខ្លាំងអេស្ប៉ាញនៅខាងស៊ុយអែតនោះវិញក៏មិនខ្វះទំនុកចិត្តលើខ្លួនឯងដែរក្រុមមួយនេះមិនទាន់របូតគ្រាប់បាល់ទេពីប្រកួតកន្លងមកគឺស្មើអេស្ប៉ាញ 0-0 ហើយនឹងឈ្នះស្លូវ៉ាគី 1-0 ខណៈប៉ូឡូញមានរ៉ូបឺតលេវ៉ាន់ដូស្គីនៅខាងស៊ុយអែតនេះវិញ
មានកីឡាករ Alexander Isak ដែលត្រូវបានមិត្តរួមក្រុមរបស់គេហៅថា Alexander Kylian Isak គឺធៀបទៅនឹង Kylian Mbappé របស់បារាំងសម្រាប់ស៊ុយអែតពួកគេធានាបានកៅអីទៅវគ្គ16ក្រុមចុងក្រោយដោយស្វ័យប្រវត្តិរួចទៅហើយគ្រាន់តែថាមិនទាន់ធានាថាបានលេខ1លេខ2ឬក៏លេខ3នៅក្នុងពូលសរុបការប្រកួតទាំងអស់ស៊ុយអែតនិងប៉ូឡូញប៉ះគ្នា26លើកក្នុងនោះស៊ុយអែតឈ្នះ14លើកហើយប៉ូឡូញឈ្នះ8លើកប៉ុន្តែបើគិតត្រឹមតែ7លើកចុងក្រោយដែលប៉ះគ្នាប៉ូឡូញមិនដែលឈ្នះស៊ុយអែតទេស៊ុយអែតឈ្នះ6ដងស្មើម្ដងហើយស៊ុយអែត7ប្រកួតចុងក្រោយនោះទាត់ចូលប៉ូឡូញ18គ្រាប់ប៉ូឡូញទាត់ចូលស៊ុយអែតវិញតែ3គ្រាប់ទេរីឯការប្រកួតនៅក្នុងពូល F វិញឡម៉ង់និងប៉ាហុងគ្រីមកពីរំលងអាត្រៀតនៅកីឡដ្ឋាន Aliens ក្នុងទីក្រុងមួយនិចប្រទេសឡម៉ង់មានន័យថាឡម៉ង់ជាម្ចាស់ផ្ទះយប់នេះហើយហុងគ្រីពីប្រកួតកន្លងមកពួកគេធ្វើបានគ្រាន់បាល់វាលេងនៅកីឡដ្ឋានពូស្កាសរបស់ពួកគេថ្ងៃនេះលេងនៅក្រៅទឹកដីមានចំណុចគួរចាប់អារម្មណ៍មួយក្រៅបាល់ទាត់ទេគឺអភិបាលក្រុងមួយនិចនៅមុនការប្រកួតរវាងឡម៉ង់និងហុងគ្រីចូលមកដល់ហ្នឹងបានស្នើទៅសហព័ន្ធកីឡាបាល់ទាត់ទ្វីបអឺរ៉ុប UEFA ដើម្បីឲ្យអនុញ្ញាតបើកភ្លើងពណ៌អិនធនូនៅកីឡដ្ឋាន Aliens ពេលឡម៉ង់ប៉ះហុងគ្រីដើម្បីជាការបង្ហាញការជំទាស់ប្រឆាំងទៅនឹងការអនុម័តច្បាប់ថ្មីរបស់រដ្ឋាភិបាលហុងគ្រីដែលហាម5មិនឲ្យយុវជនអាយុ8ដល់10ឆ្នាំចូលក្រុមហ្នឹងនិយាយអ្វីឬក៏ចែករំលែកអ្វីតាក់ទងទៅនឹងការស្រឡាញ់ភេទដូចគ្នា UEFA យល់ពីគោលបំណងក្នុងការធ្វើឲ្យមានចម្រុះភាពនៅក្នុងបាល់ទាត់ដែលមិនរើសអើងភេទមិនរើសអើងពណ៌សម្បុរនយោបាយអីហ្នឹងក៏ប៉ុន្តែ UEFA ក៏មិនចង់ពាក់ព័ន្ធនឹងនយោបាយដែរដូច្នេះ UEFA មិនអនុញ្ញាតទេសម្រាប់ការប្រកួតជំនេះមិនឲ្យបើកភ្លើងពណ៌អិនធនូនៅកីឡដ្ឋាន Alien ទេក៏ប៉ុន្តែនឹងអនុញ្ញាតឲ្យបើកភ្លើងពណ៌អិនធនូហ្នឹងនៅកីឡដ្ឋាន Aliens នៅថ្ងៃបន្ទាប់ទៅទៀតនៅថ្ងៃខាងមុខពេលដែលមានការប្រកួតផ្សេងៗឬក៏បើកនៅចំទិវាសេរីភាព Christopher នៅទីក្រុងមួយនេះក្នុងដែលជាការរំលឹកដល់អ្នកស្រឡាញ់ភេទដូចគ្នាតែទោះបីជាបែបនេះក៏ដោយអភិបាលក្រុងមួយនេះនិយាយថានឹងនៅតែបើកលើងពណ៌អិនធនូនៅតាមទីតាំងសំខាន់ផ្សេងៗទៀតនៅក្នុងទីក្រុងមួយនេះលើកលែងតែកីឡដ្ឋាន Alien មួយយប់នេះដែល UEFA មិនព្រមឲ្យបើកចំពោះក្រុមម្ចាស់ផ្ទះអាឡម៉ង់ប្រកួតដំបូងចាញ់បារាំង 0-1 នៅទឹកដីខ្លួនឯងប្រកួតទី2ឈ្នះប៉ូទីហ្គាល់ដល់ទឹក 4-2 នៅទឹកដីខ្លួនឯងដែរក៏ប៉ុន្តែយប់នេះ Thomas Muller ដែលបានលេងជម្រើស11អ្នកដំបូងពីប្រកួតដំបូងហើយជាការត្រឡប់មកវិញក្នុងក្រុមជំនួយជាតិជាថ្មីក្រោយអាខានជិត2ឆ្នាំហ្នឹង Muller យប់នេះមិនបានលេងទេដោយសារតែមានបញ្ហាជង្គង់ក៏ប៉ុន្តែខ្សែអំរាកណ្ដាល Leon Goretzkaមានកាយសម្បទាល្អពេញលេងឡើងវិញហើយ fitness គាត់ល្អវិញហើយហើយនៅមានកីឡាករប្រយុទ្ធច្រើនអ្នកទៀតដែលកំពុងតែរងចាំឱកាសពីលោក Joachim Löw ដូចជា Timo Werner ក៏កន្លងមកបំរុងដូចជា Leroy Sané ក៏បំរុងដែរប្រហែលពួកដំបូងនេះបានត្រឹមតែដូរចូលអាឡម៉ង់ក្នុងការប្រកួត16លើកចុងក្រោយរបស់ពួកគេរក្សា clean sheet បានតែ3ដងឯងបាត់ទីមិនឲ្យគេទាត់ចូលបានតែ3ប្រកួតគត់ក្នុងចំណោម16ប្រកួតចុងក្រោយរបស់ពួកគេដែលមានន័យថាពួកគេជាក្រុមដែលចូលចិត្តប្រយុទ្ធបាទចូលចិត្តប្រថុយប្រយុទ្ធដើម្បីរកគ្រាប់ឲ្យបានច្រើនណាក៏ប៉ុន្តែក៏ពុំមែនមានន័យថាពួកគេមិនប្រយ័ត្នចំពោះបាល់ counter attack មកវិញដែរពីគូបដិបកព្រោះថាសម្រាប់អាឡម៉ង់យប់នេះត្រឹមតែស្មើក៏គ្រប់គ្រាន់អឹងហើយសម្រាប់អាឡម៉ង់ក្នុងការឡើងទៅវគ្គ16ក្រុមចុងក្រោយដែរហុងគ្រីបន្តពីចាញ់ប៉ូទីហ្គាល់0-3ពួកគេបានស្មើយ៉ាងល្បីល្បាញទៅនឹងជើងឯកពិភពលោកបារាំង1-1ហើយហុងគ្រីថែមទាំងនាំមុខមួយក្រុមមុនទៀតនៅកីឡដ្ឋានពូស្កាសនៅពីមុខអ្នកគ្រប់គ្រងណែនណាន់តាន់តាប់សម្លេងកងរំពងលើកទឹកចិត្តពួកគេក៏ប៉ុន្តែលើកនេះពួកគេពុំមានទស្សនវិជ្ជាណែនដូចមុនមកគ្រប់គ្រងនៅក្នុងការប្រកួតទេទោះបីជាយ៉ាងនេះក៏ដោយហុងគ្រីអាចលេងដោយគ្មានសម្ពាធអីទាំងអស់នៅមួយនិចយប់ដឹងព្រោះថាពួកគេក៏ចង់ឈ្នះពួកគេក៏ចង់បានបន្ទុកពួកគេក៏ចង់ប្រកួតប្រជែងដើម្បីឡើងទៅជុំបន្ទាប់ក៏ប៉ុន្តែជាក្រុមមួយបើធៀបទៅនឹងពូល F នេះកលោស្រាលជាងគេចឹងទោះបីជាចាញ់ក៏អត់បញ្ហាដែរហើយជាក្រុមមួយដែលមិនអាចមើលស្រាលបានទេហុងគ្រីនេះទូយ៉ាងដូចជាកាលយូរ៉ូ2016ប៉ូទីហ្គាល់មុនឈ្នះជើងឯកហ្នឹងក៏សង្ហាចិត្តក្នុងការប្រកួតទល់នឹងហុងគ្រីដែរហុងគ្រីនិងអាឡម៉ង់មិនដែលប៉ះគ្នានៅក្នុងជុំដាច់ប្រដយូរ៉ូពីមុនមកទេនេះគឺជាលើកដំបូងទៅទៀតដែលក្រុមទាំងពីរប៉ះគ្នាក្នុងការប្រកួតពានរង្វាន់ផ្លូវការចាប់តាំងពីប៉ះគ្នាក្នុង World Cup ផ្ដាច់ព្រាត់ឆ្នាំ1954មក
រីឯព័រទុយហ្គាល់និងបារាំងការប្រកួតនឹងធ្វើនៅប៊ុយដាពេសប្រទេសហុងគ្រីប្រិមិត្តប្រហែលជានៅចាំមិនភ្លេចទេវគ្គផ្ដាច់ប្រត់យូរ៉ូ2016ព័រទុយហ្គាល់ធ្វើឲ្យម្ចាស់ផ្ទះបារាំងក្អួតឈាមនៅក្នុងម៉ោងបន្ថែម15នាទីពីដងយកពានពីដៃបារាំងហើយថ្ងៃនេះប៉ះគ្នានៅក្នុងការប្រកួតបង្ហើយពូល F ដែលអាចនិយាយបានថាជាការប្រកួតមួយមានលក្ខណៈកាត់សក្តីដែរព្រោះថាព័រទុយហ្គាល់ទើបតែមាន3ពិន្ទុទេពី2ប្រកួតដំបូងចំណែកឯបារាំងឡើងដោយស្វ័យប្រវត្តិរួចទៅហើយមាន4ពិន្ទុទោះបីចាញ់យប់នេះក៏អត់បញ្ហាដែរតែបញ្ហាគឺរឿងចំណាត់ថ្នាក់ថាតើចង់បានលេខ1លេខ2ឬក៏លេខ3ល្អនៅក្នុងពូលបើបានលេខ1ក្នុងពូលវគ្គ16ក្រុមចុងក្រោយប៉ះក្រុមលេខ3មកពីពូលដតីហើយបើបានលេខ2នៅក្នុងពូលត្រូវប៉ះអង់គ្លេសដែលជាក្រុមលេខ1ពូល D តែបើបានលេខ3នៅក្នុងពូល F នៅវគ្គ16ក្រុមចុងក្រោយអាចប៉ះ Belgic ឬមួយក៏ Holland ដែលសុទ្ធតែជាក្រុមខ្លាំងខ្លាំងហើយនឹងជាក្រុមលេខ1ប្រចាំពូលពួកគេអញ្ចឹងជម្រើសមានតែយកលេខ1ក្នុងពូល F ទេដែលងាយជាងគេបើបានលេខ2ត្រូវទៅប៉ះអង់គ្លេសបើបានលេខ3អាចប៉ះ Basic ឬក៏ Holland វគ្គបន្ទាប់បារាំងមកជាចង់ឲ្យព័រទុយហ្គាល់សងជំងឺចិត្តចំពោះបរាជ័យរបស់ពួកគេកាលពីវគ្គប្រកួត Euro 2016តែព័រទុយហ្គាល់ក៏មកជាចង់បង្ហាញសមត្ថភាពឡើងវិញបន្ទាប់ពីបរាជ័យក្រោមថ្មីជើងអាល្លឺម៉ង់4-2ក្នុងការប្រកួតទី2ដែរហើយ Cristiano Ronaldoប្រធានក្រុមព័រទុយហ្គាល់ដែលមានវ័យ36ឆ្នាំទៅហើយនោះមានមហិច្ឆតាចង់បំបែកកំណត់ត្រាផ្សេងៗជាបន្តបន្ទាប់ទៀតហើយក្នុងនោះក្របបាល់សម្រាប់ក្រុមជម្រើសជាតិបរោះដែលកំពុងតែកាន់កាប់កំណត់ត្រាពិភពលោកដោយខ្សែប្រយុទ្ធអ៊ីរ៉ង់អាលីដេអ៊ីនឹងរ៉ុនដូក៏ចិត្តបំបែកឲ្យដែរសល់តែ2គ្រាប់ទៀតតាមស្មើហើយបីបើបារាំងធានាកៅអីនៅវគ្គ16ក្រុមចុងក្រោយទៅហើយក្តីក៏ប៉ុន្តែពុំមែនមានន័យថាពួកគេនឹងបន្ធូរដៃទម្លាក់ជើងអីដែរប៉ុន្តែកីឡាករដូចជា Jules Koundé, Lucas Hernandez, Florentin Tolisso អីអាចទទួលបានឱកាសលេងពីលោក Didier Deschamps ដើម្បីផ្លាស់ប្ដូរសមាជិក11នាក់ដំបូងមួយចំនួនក្រោយពេលលេងស្មើហុងគ្រី1-1បារាំងនិងព័រទុយហ្គាល់ប៉ះគ្នា13ដងចុងក្រោយព័រទុយហ្គាល់ឈ្នះតែម្ដងឯងគឺឈ្នះក្នុងវគ្គផ្ដាច់ព្រ័ត្រ Euro 2016តែម្ដងបារាំងឈ្នះ12ដងក្នុងការប៉ះព័រទុយហ្គាល់13លើកចុងក្រោយលើកលែងតែវគ្គផ្ដាច់ព្រ័ត្រ Euro 2016នោះឯង